បាទអញ្ញាតគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំបាទមានវីដេអូបង្ហាញពុកម៉ែបងប្អូនជាប្រភេទហ្នឹងក៏ដែរគឺប្រភេទម៉ាស៊ីនពុះអស់បាទពុកម៉ែបងប្អូនជាពុះអស់ស្វាយអស់យូខាអស់អីហ្នឹងគឺត្រូវឯងបាទពុកម៉ែបងប្អូនប្រភេទហ្នឹងគឺຂະຫນាតធំបាទបងប្អូនຂະຫນាតធំຂະຫນាតយៈមកក្បិតមក4បាទបានតឡើងរួចមួយទៀតហើយបាទប្រភេទនេះគឺយើងវាយអស់បានចាប់ពី5ទឹកចុះក្រោមពុកម៉ែបងប្អូនប្រវែងរបស់វា1ម៉ែត្រ40ពុកម៉ែបងប្អូន1ម៉ែត្រ40ប្រវែង1ម៉ែត្រ40មុខ5ទឹកបាទយើងអាចវាយបានប៉ុណ្ណឹងបាទព្រោះវាជាប្រភេទហ្នឹងគឺប្រភេទមុខ4ពុកម៉ែបងប្អូនម៉ាស៊ីនគឺយើងប្រពាក់ទៅដោយម៉ាស៊ីនយ៉ាងដងបាទពុកម៉ែបងប្អូនម៉ាស៊ីនយ៉ាងដងនេះគឺល្អបាទល្អប្រើជាភេទម៉ាស៊ីនចិនពុកម៉ែបងប្អូនចង់បានសៀងហៃក៏បានយ៉ាងដងក៏បានខាងក្រោយខាងក្នុងនេះគឺជាប្រភេទម៉ាស៊ីនសៀងហៃបាទពុកម៉ែបងប្អូនប្រភេទម៉ាស៊ីនសៀងហៃហ្នឹងគឺយើងប្រពាក់មុខមួយទេបាទពុកម៉ែបងប្អូនអឺកតិជនគាត់កំងជាកបិតមុខមួយបាទពុកម៉ែបងប្អូនយើងធ្វើតាមអតិជនបាទគាត់ចង់បានមុខមួយធ្វើមុខមួយចង់បានមុខពីរធ្វើមុខពីរមានបងប្អូនណាដែលតម្រូវការជាប្រភេទម៉ាស៊ីន Clip Agile ក៏មានដែរបាទម៉ាស៊ីន Clip Agile ជាកូនត្រាក់ទ័រអឺនិយាយទៅគឺពាក់ព័ន្ធមួយការកែច្នៃគឺមានទាំងអស់បាទពុកម៉ែបងប្អូនប្រភេទឡានបាញ់ថ្នាំឡានបាញ់ថ្នាំពួកត្រាក់ទ័រឆ្នៃគឺមានទាំងអស់បាទពុកម៉ែបងប្អូនបាទជួយគ្រប់គ្រងបាទស្នាដៃកូនខ្មែរទាំងអស់គ្នាបាទខ្ញុំបាទអត់មានអីច្រើនបាទសូមអរគុណពុកម៉ែបងប្អូនវីដេអូក្រោយៗនឹងមានផ្លែកជាងនឹងបាទ។